ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពសក្កណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាគ្រូទាយម្នាក់បានទាយថាឡាប្រយ៉ានិងប្រូសូនីមិនបែកគ្នាឡើយស្រាប់តែឡាប្រយ៉ាចេញមុខបញ្ជាក់ច្បាស់ច្បាស់បែបនេះថាចាចាជាការពិតណាស់ដែលក្រោយពីមានរឿងរ៉ាវចម្រូងចម្រាសពាក់ព័ន្ធនឹងការចោទប្រកាន់ថា នាងឡាប្រយ៉ាដណ្ដើមប្តីគេរួចមកហើយស្រាប់តែលេចលើដំណឹងថាពួកគេទាំងពីរចែកផ្លូវគ្នាបាត់ទៅហើយបាទទោះលោកដែនសូនីឡាយវីដេអូបកស្រាយថាខ្លួនបានលែងលះគ្នាដាច់ស្រេចជាមួយភរិយាយ៉ាងណាក៏ដោយនោះតាំងពីពេលនោះមកគូស្នេហ៍ដែលធ្លាប់តែផ្អែមល្ហែមជាមួយគ្នាដោយលោកញីឈ្មោលហើយតែងតែឡាយវីដេអូលោកផលិតផលជាមួយគ្នាយ៉ាងមានក្តីសុខ ឡើងឃើញបង្ហាញវត្តមានទៀតហើយដោយឃើញតែអ្នកនាងលើប្រយ៉ាឡាយម្នាក់ឯងប៉ុណ្ណោះដោយឡាយរាល់ការឡាយម្ដងម្ដងអ្នកគ្រប់ត្រួតតែងតែសួររកលោកដែនសូនីជានិច្ចបាទទោះដឹងថាពួកគេទាំងពីរអ្នកបែកគ្នាហើយក្តីព្រមទាំងបានស្នើសុំឲ្យពួកគេទាំងពីរអ្នកត្រូវរកគ្នាវិញផងដែរតែការស្នើសុំនេះមិនដឹងមានប្រសិទ្ធភាពឬយ៉ាងណានោះទេ បាទពួកគេបានសម្រេចចិត្តទៅហើយនោះជាស្ដាយនៅក្នុងការឡាយលោកផលិតផលការពីពេលថ្មីថ្មីនេះអ្នកគ្រប់គ្រងម្នាក់បានលើកឡើងតាមខមមិនថាគូប្រេងមិនព្រាត់គឺអញ្ចឹងជាការឆ្លើយតបអ្នកនាងលោករិយាបានបញ្ជាក់ថាបើអ្នកគ្រូគាត់ថាបើគាត់ទាយឲ្យយើងបើគាត់ទាយទៅទេតែម្ដង គាត់ឲ្យយើងជឿតែ30%ប៉ុន្តែបើគាត់ដុតទៀតគាត់ថាគឺ100%អត់បែកគ្នាទេអត់បែកគ្នាទេខ្ញុំថាម៉េចបានអត់បែកបើខ្ញុំឆ្លោះគ្នាអញ្ចឹងអត់បែកម៉េចត្រូវតែបែកអ្នកគ្រូឯងត្រូវតែបែកគាត់ថាគាត់អត់ចេះនិយាយទេបើគាត់មើល ទៀនឃើញអញ្ចឹងឲ្យគាត់ថាម៉េចចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា